អំពីអាញាធរជាតិអប្សរានិងស្ថាប័នអន្តរជាតិនឹងគឺកំពុងតែធ្វើកំណាយណាបាទស្រាវជ្រាវខឿនព្រះវិហារខាងកើតនៃប្រាសាទបាយ័នបាទគម្រោងស្រាវជ្រាវព្រះវិហារសម័យអង្គររបស់សាកលវិទ្យាល័យតូរ៉ន្តូនៃប្រទេសកាណាដាក្រោមកិច្ចសហការជាមួយនឹងអាញាធរជាតិអប្សរាកំពុងធ្វើកំណាយបាទស្រាវជ្រាវនៅក្នុងនៅខឿនព្រះវិហារបុរាណមួយស្ថិតនៅខាងកើតនៃប្រាសាទបាយ័នចម្ងាយប្រមាណ200ម៉ែត្រការស្រាវជ្រាវបង្កើតឡើងនៅក្នុងគោលបំណងស្វែងយល់អំពីទូនីតិរបស់រចនាសម្ព័ន្ធនិងទូនីតិរបស់សំណង់បុរាណនានាដែលនៅក្នុងនោះរួមមានខឿនព្រះវិហារខឿនកកបាទនៅថាត់នៅខាងលិចជាប់នឹងព្រះវិហារនិងសំណង់ខឿនប្រធានជាពិសេសមកគឺស្វែងយល់អំពីសម័យកាលវិវត្តនៃការគោរពបូជាព្រះពុទ្ធសាសនានាចុងសម័យអង្គរបាទលោក Andrew Harris ប្រធានគម្រោងស្រាវជ្រាវព្រះវិហារសម័យអង្គរបានឲ្យដឹងថានេះគឺជាគម្រោងកំណែស្រាវជ្រាវលើកទី3ទៅលើខឿនព្រះវិហារនៅក្នុងក្រុងអង្គរធំបាទលោកបានបញ្យល់ថាកំណែស្រាវជ្រាវនេះធ្វើឡើងក្នុងគោលបំណងស្វែងយល់ពីទូនីតិខឿនកកបាទបាទនិងខឿនព្រះពុទ្ធសាសនាដែលស្ថិតនៅជ្រុងខាងកើតដើម្បីដឹងអំពីអាយុកាលនិងទូនីតិនៃសំណង់ទាំងនោះលោកបញ្ជាក់បន្ថែមទៀតថាការងារលើកនេះគឺរួមបញ្ចូលទាំងការសិក្សាអំពីទូនីតិមុខងារអាយុកាលរបស់ខឿនព្រះធាតុដែលស្ថិតនៅដាច់នឹងអំពីសំណង់ព្រះវិហារបុរាណនិងជាពិសេសនឹងគឺស្វែងយល់បាទអំពីទំនាក់ទំនងប្រើប្រាស់របស់សំណង់ព្រះវិហារទៅជាមួយនឹងសហគមន៍មនុស្សរស់នៅជុំវិញផងដែរលក្ខនឹងលក្ខបាទកំណែស្រាវជ្រាវនៅក្នុងរយៈពេល71ខែកន្លងមកនេះបាទដល់ថ្ងៃទី7នៃខែកុម្ភៈឆ្នាំ2023លោក Andrew Harris បាទលោកបានបញ្យលនៅរបបកំហើញនានាបាទដូចជាមានការរកឃើញគំនរបាក់បែកក្បឿងនៅលើខឿនកកបាទណាដែលជាសក្ខីភាពបញ្ជាក់អំពីបាទសំណង់ឈើប្រក់ក្បឿងវត្តមាននៅលើខឿននេះបាទជាទូទៅក្រៅតែអំពីបំណែកកុលភាពខ្មែរនិងភាចិនដែលជាផោះតាំងនៃការប្រើប្រាស់នាសម័យអង្គរក្រុមការងារក៏ជួបប្រទះនៅផោះតាំងនៃការប្រើប្រាស់កុលភាពនាសម័យក្រោយអង្គរបាទន័យថានៅសតវត្សទី16និងទី17បាទនៅក្នុងស្រទាប់បាទចិត្តព្រះវិហារជាពិសេសនោះគឺចាស់បុរាណសម័យក្រោយអង្គរលោកបានបញ្ចុះបាទធាតុអ្នកស្លាប់នៅក្នុងកូនក្រឡោប្រអប់អតិស្រ័យកូនក្រឡោកប់នៅក្នុងដីនៅបរិវេណខឿនកបាទបាទនៅតាមទៅតាមទំនៀមទម្លាប់ជំនឿព្រះពុទ្ធសាសនាហើយជាងនេះទៅទៀតនោះគឺគេប្រទះឃើញស្លាកស្នាមទឹកហូរបាទចេញចូលពីស្រះទឹកដ៏ធំមួយក្បែរនោះនៅទៅមុខព្រះវិហារផងដែរបាទកិច្ចសហការសិក្សាស្រាវជ្រាវសំណង់ខឿនព្រះវិហារសម័យអង្គរនេះក៏បានបង្ហាញនៅផុសតាំងមួយចំនួនដែលតាក់ទងទៅនឹងការវិវត្តសង្គមសាសនានៅចុងសម័យអង្គរនិងបាទសង្គមមនុស្សបន្តរស់នៅក្រោយការផ្លាស់ប្ដូររាជធានីទៅកាន់ភាគខាងត្បូងបាទលោក Harry លោកបញ្ជូលបន្ថែមថាកន្លងមកអ្នកស្រាវជ្រាវយល់ថារាជធានីអង្គរត្រូវបានគេបោះបង់ចោលនិងពុំមានមនុស្សរស់នៅតែតាមរយៈការសិក្សាថ្មីៗរបស់អ្នកស្រាវជ្រាវជាតិនិងអន្តរជាតិនឹងគឺរួមទាំងការស្រាវជ្រាវទាំង3លើកបាទនៅក្នុងគម្រោងព្រះវិហារអង្គរក៏បានបន្ថែមនូវផុសតាងសំខាន់ៗមួយចំនួនដែលបាទអាចបញ្ជាក់អំពីការផ្លាស់ប្ដូរជំនឿសាសនានិងការស្ថាបនាសំណង់សាសនាតាមបែបបាទទស្សនៈព្រះពុទ្ធសាសនាដែលអាចរាប់ចាប់តាំងពីចុងសតវត្សទី13ដល់បញ្ចប់នៃសតវត្សទី14និងជាពិសេសនោះគឺនៅសតវត្សទី16តរៀងមករបបកំហើញថ្មីថ្មីបាទរបស់ក្រុមអ្នកស្រាវជ្រាវជាតិនិងអន្តរជាតិនេះផ្ដល់លទ្ធភាពនៅក្នុងការចងក្រងប្រវត្តិសាស្ត្រមួយបែបថ្មីដែលកន្លងមកតែងតែយល់ថាព្រះវិហារក្នុងរាជធានីអង្គរនឹងត្រូវបានស្ថាបនាឡើងនាសម័យក្រោយអង្គរបាទស្របពេលកាលដែលតត្រឡប់មកវិញរបស់ព្រះបាទមអង្គច័ន្ទយាងមកជួសជុលទីសក្ការៈបូជានៅក្នុងប្រាសាទអង្គរវត្តជាសក្ខីភាពដូចជាការជួសជុលកែប្រែប្រាសាទអង្គរវត្តបាទស្ថាបនាព្រះពុទ្ធរូបធំធំនៅលើភ្នំបាខែងនិងប្រាសាទបាភូអធិស្ឋានបាភួននិងព្រះវិហារជុំវិញប្រាសាទបាយ័នផងដែរតាមការស្រាវជ្រាវកន្លងមកគេបានសន្និដ្ឋានថាសំណង់ខឿនព្រះវិហារព្រះពុទ្ធសាសនានៅក្នុងកំពែងក្រុងអង្គរធំមានចំនួននឹងគឺចន្លោះពី62ទៅ72ក៏ប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះការស្រាវជ្រាវនៅទួលព្រះវិហារទាំងនោះមានចំនួននឹងគឺតិចតួចនៅឡើយនឹងជាប្រធានបទថ្មីមួយសម្រាប់ក្រុមអ្នកស្រាវជ្រាវជាតិនិងអន្តរជាតិសហការគ្នាដើម្បីស្វែងយល់ឲ្យកាន់តែច្បាស់អំពីសង្គមរស់នៅរបស់បុព្វបុរសខ្មែរបាទលើរាជធានីអង្គរនាចុងសម័យអង្គរនិង
ក្រោយសម័យអង្គរបាទដោយទស្សនិកជនលោកបាននៅឃើញនៅក្នុងកញ្ចក់ទូរទស្សន៍អញ្ចឹងឃើញមានការធ្វើកំណាយពីក្រុមអ្នកស្រាវជ្រាវបាទ